មិនធូរស្បើយសោះថ្ងៃនេះក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដថ្មីចំនួន660នាក់ខណៈអ្នកបាត់បង់ជីវិតចំនួន7នាក់និងជាសះស្បើយច្រើននាក់បងប្អូនជាទីគោរពរាប់អានយើងងាកមកមើលក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ឲ្យឃើញថាបាននៅក្នុងថ្ងៃនេះផងដែរមានអ្នកឆ្លងកូវីដ19បាទចំនួនច្រើនគួរឲ្យព្រួយបារម្ភហើយនៅក្នុងសកម្មភាពមួយនេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងចូលរួមសហការនិងប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាករណីខាងលើនេះគឺមិនមែនជារឿងធម្មតាឡើយករណីដែលកើតមានឡើងបាទសម្រាប់ព្រះរាជាណាចក្រកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជាក៏ដូចជាបាននៅក្នុងនេះផងដែរក៏សង្ឃឹមបងប្អូនប្រជាពលរដ្ឋចូលរួមសហការឲ្យបានមឹងម៉ាត់និងចូលរួមសហការឲ្យបានប្រុងប្រយ័ត្នឲ្យមែនតែនដូច្នេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋទាំងអស់លោកជ្រាបចំពោះបញ្ហាទាំងនេះយ៉ាងណាក៏ដោយបងប្អូនត្រូវតែចូលរួមប្រុងប្រយ័ត្នរក្សាបាទអនាម័យក៏ដូចជារក្សាកម្លាតឲ្យបានមែនតែនដើម្បីការពារករណីឆ្លងដោយយថាហេតុដូចជាបើសិនជាមានអាការៈរោគសង្ស័យដូចជាបាទហៀសំបោរឈឺកណ្ដាស់កម្ដៅលើសពី37អង្សាសេប្រញាប់ប្រញាប់ថ្ងៃទី26ខែឧសភាឆ្នាំ2021នេះជុំវិញករណីជំងឺ Covid នៅកម្ពុជាក្រសួងសុខាភិបាលបានប្រកាសថាមានជំងឺ Covid ចំនួន750នាក់ជាសះស្បើយនិងគួររំលឹកផងដែរថានៅក្នុងថ្ងៃនេះកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ Covid ចំនួន660នាក់បន្ថែមទៀតហើយនៅក្នុងតួលេខនេះភាគច្រើនជាករណីឆ្លងនៅក្នុងព្រឹត្តិការណ៍សង្គមទន្ទឹមនឹងតួលេខឆ្លងដ៏ច្រើននេះតាមរយៈសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលដែលបញ្ជាក់ថាមានអ្នកបាត់បង់ជីវិតដោយសារតែកូវីដចំនួន7នាក់បន្ថែមទៀតផងដែរសម្រាប់ថ្ងៃនេះហើយគួរឲ្យដឹងផងដែរថាបើគិតត្រឹមថ្ងៃទី26ខែឧសភាឆ្នាំ2021នេះចំនួនករណីឆ្លងកូវីដនៅក្នុងប្រទេសកម្ពុជារួមមានករណីឆ្លងសរុបទូទាំងប្រទេសកើនឡើងរហូតទៅដល់ 26,989 នាក់អ្នកជាសះស្បើយមានចំនួន 19,772 នាក់និងអ្នកបាត់បង់ជីវិតមានចំនួន190នាក់និងនៅក្នុងនេះផងដែរបើករណីទាំងអស់នេះគឺជាការករណីជាក់ស្ដែងដែលក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានចេញនៅសេចក្តីប្រកាសហើយសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋទាំងអស់លោកនឹងចូលរួមសហការពាក់ម៉ាស់រក្សាកម្លាតកុំព្យាយាមផឹកស៊ីដែលបង្កើតឲ្យមានការជួបជុំឆ្លងនៃជំងឺ Covid 19ហើយនៅពេលបច្ចុប្បន្ននេះយើងក៏មិនដឹងថាជំងឺ Covid 19នៅទីណាខ្លះនោះដែរពីព្រោះករណីរកឃើញជាបន្តបន្ទាប់ខ្លាចតែជាករណីមួយមានការព្រួយបារម្ភធំបាទចំពោះជំងឺ Covid 19ដូច្នេះសង្ឃឹមថាបងប្អូនប្រិយមិត្តទាំងអស់បាទលោកនឹងព្យាយាមបាទការពារប្រសើរជាងព្យាបាលបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like